ដឹងដឹងធ្វើវាឆក់ឆក់ឆក់ម៉ោះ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 រៀបចំចាក់ក្បាច់រៀងរៀងខ្លួនភ្លេងបក់ដឹងដឹងលឺពេញតាភូមិស្លៀកពាក់ឲ្យលឿនឆក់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 កាន់តែខ្លាំងអោះមីងក៏មានចាក់ក្បាច់ឯគៀងចង្ក្រានក្លេះក្រលោះទន់សពទាំង5ក៏ធ្លាក់បាយចាំលឺទៅផាំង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 ពូក៏ភ័យស្រន់ស្លោចំចានចំឆ្នាំងទម្លាក់កូនចុះទាញម៉ូតូវងប្រាប់ប្រាប់អើឈឹមថាទ្រាំឆក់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 តោះចូលចាក់ក្បាច់ឲ្យក៏ឆក់ឆក់ឆក់អេអេគ្នាគេគ្នាយើងវឺតវឺតតិចឡើងជួយរាំឆក់ឆក់តោះយើងងោះគ្នាថតយើងងោះគ្នាថតដាក់ក្នុង TikTok រាំឲ្យបាយថប់បត់នេះរាំបានគ្រប់ទីកន្លែងChop, chop, chop, chop.